ហើយនៅក្នុងគណិតមកភៀមលើកយកអំពីជីវិតគឺវាអញ្ចឹងឯងព្រោះអ្នកខ្លះទៅជួបរឿងរ៉ាវពេលដែលប្រប្រាស់នៅអ្វីមួយក៏កើតទុកនឹងឯងព្រោះអីព្រោះថាបាត់បង់ញាតបាត់បង់បងប្អូនអីចឹងទៅហើយអ្នកខ្លះទៀតជួបបញ្ហាជាច្រើនតែតាមកពិតបើនៅក្នុងភាសាធម៌លោកសំដែងថាជីវិតនឹងវាគឺជាទុកនឹងឯងកើតមកវាជួបទុកនឹងតែមានជាតិមានទុកមានជារៀបជាធិមរណៈអានឹងវាសង្កត់តែជាទុកហើយអ្នកខ្លះទៀតក៏កើតទុកជាច្រើនទៀតនឹងឯងត្រូវគេមើងងាយត្រូវគេថាឲ្យអានឹងក៏កើតទុកដែរប៉ុន្តែវាមិនដឹងសមុឋាននៃហេតុនាំឲ្យកើតទុកដល់ចឹងទៅមនុស្សយើងនឹងវាចេះតែមានការកន្ទក់កន្ទិញកើតទុកមិនសុខចិត្តព្រោះថាជួបរឿងរ៉ាវជាច្រើនតែតាមកពិតជីវិតរបស់យើងនឹងគ្មាននរណាមួយអាចគេចផុតបានទេបើទោះបីជួបរឿងសបាយក៏វាអញ្ចឹងបើទោះបីជួបរឿងទុកក៏វាអញ្ចឹងវាមិនអាចធ្វើយ៉ាងម៉េចមិនឲ្យប្រែប្រួលមិនឲ្យបាត់បង់ទៅបានណាហ្នឹងហើយប៉ុន្តែបើយើងមិនបានយល់អំពីសភាពនៃធូរដែលហេតុនាំឲ្យកើតទុកហ្នឹងទេយើងក៏វាចេះតែមានណាបងធម្មតាកាលណាបើមិនបានសិក្សាមិនបានស្ដាប់ធម៌មិនបានរៀនអីទេយើងអត់ដឹងទេតែព្រះពុទ្ធព្រះអង្គទ្រង់បង្ហាត់ទ្រង់ណែនាំឲ្យយើងរៀនស្គាល់អំពីសេចក្តីទុក្ខកំណត់ដឹងទុក្ខហ្នឹងមកពីអ្វីឃើញទេដល់ពេលយើងដឹងអំពីសេចក្តីទុក្ខហើយហ្នឹងគឺកំណត់ដឹងច្បាស់ហើយយើងក៏មានវិធីរកយ៉ាងណាដើម្បីកម្ចាត់បងនៅសេចក្តីទុក្ខហ្នឹងទៅបានមិនមែនថាធ្វើម៉េចដើម្បីឲ្យអស់ទុក្ខតទៅវត្តធ្វើម៉េចដើម្បីឲ្យអស់ទុក្ខតតើយ៉ាងនេះមួយយ៉ាងនោះមួយអត់ទេការរស់នៅដើម្បីឲ្យរួចផុតចាកអំពីទុក្ខតតើមានបញ្ញាបញ្ញានឹងចូលទៅដឹងកំណត់ទៅក្នុងសេចក្តីទុក្ខហ្នឹងហើយណាហើយយើងត្រូវដឹងថារឿងកើតមកវាត្រូវទៅទុកអញ្ចឹងបងរឿងវិនាសរឿងវិន័យរឿងប្រត់ប្រាស់រឿងទុក្ខរឿងសុបាយរឿងទុក្ខរឿងកើតទុក្ខមិនសុខចិត្តអីយ៉ាងណាវាត្រូវតែអញ្ចឹងបងបើទោះបីជាយើងកើតទុក្ខមិនសុខចិត្តយ៉ាងណាថារឿងហ្នឹងមិនបានវាត្រូវប្រត់ប្រាស់ឧទាហរណ៍ថាបាត់បង់អ្វីមួយចុះបាត់បង់សង្សារបាត់បង់ប្តីជាទីស្រឡាញ់ពេញចិត្តចុះឃើញទេហ្នឹងហើយដែលមានការមិនពេញចិត្តយ៉ាងណាឬក៏ពេញចិត្តយ៉ាងណានៅពេលដែលបាត់បង់ទៅអ្វីដែលយើងកំពុងតែពេញចិត្តបែរជាមានសភាពនៅសេចក្តីទុកលំបាកតែយើងអត់ដឹងទេថាជីវិតវាអញ្ចឹងឯងវាមានការប្រែប្រួលវាមិនអាចឲ្យយើងសុខរហូតជួបជុំរហូតទេអញ្ចឹងហើយបានត្រូវដឹងថារឿងប្រត់ប្រាស់ហ្នឹងក៏អញ្ចឹងដែរអ្វីទាំងអស់វាស្ថិតនៅក្នុងនឹងអនិច្ចលក្ខណៈធម៌មានការប្រែប្រួលមិនទៀងហើយបើយើងចង់ឲ្យវាលោះអញ្ចឹងរហូតដែលយើងចង់បានរហូតអញ្ចឹងអត់ទេអ្វីមានការប្រែប្រួលមានការបដូរផ្លាស់អញ្ចឹងយើងត្រូវសិក្សាស្ដាប់ឲ្យបានច្រើនដើម្បីស្គាល់អំពីសេចក្តីទុក្ខនឹងដើម្បីស្គាល់អំពីហេតុនាំឲ្យកើតទុក្ខយ៉ាងណាយើងដល់ពេលយើងដឹងទៅយើងក៏វាធូរស្រាលប៉ុន្តែបើយើងអត់បានដឹងទេមនុស្សយើងហ្នឹងណាបងវាចាប់រឿងរ៉ាវប្រកាន់រឿងរ៉ាវអ្វីផ្សេងផ្សេងហ្នឹងយកមកធ្វើជាដុំអញ្ចឹងទៅតែយើងមិនបានសិក្សាថាជីវិតរបស់យើងហ្នឹងត្រូវដោះស្រាយបញ្ហាយ៉ាងណាទេបងហើយយើងអត់ដឹងថាពេលដែលយើងជួបជុំហ្នឹងអូយើងគិតថាវាជាការថិតថេរនៅអមតៈមិនមានការប្រត់ប្រាស់មិនមានការអីទេនៅពេលដែលបាត់បង់នៅពេលដែលបែកបាក់នៅពេលដែលប្រត់ប្រាស់យើងចាប់ផ្ដើមកើតទុក្ខឃើញទេអានឹងដោយសារយើងអត់បានកំណត់ដឹងថាជីវិត
តែងតែអញ្ចឹងឯងមានការប្រែប្រួលมันអាចថិតថេរมันអាចធ្វើឲ្យយើងនឹងបាននៅសុខបានសុបាយរហូតទេនឹងរឿងអីយើងត្រូវដោះស្រាយបញ្ហាត្រូវស្ដាប់ធម៌ស្ដាប់អាពិចារណាឲ្យបានច្រើននៅក្នុងជីវិតទៅយើងដឹងថាអូរឿងហ្នឹងវាអញ្ចឹងដែលយើងជួបរឿងគេសរសើរគេនិន្ទាអីហ្នឹងក៏កើតទុកដែរអ្នកខ្លះណាបើប៉ុន្តែយើងអត់ដឹងថាជីវិតយើងវាអញ្ចឹងឯងបើវាត្រូវជួបរឿងល្អវាត្រូវជួបរឿងអាក្រក់វាត្រូវជួបគេសរសើរហើយក៏ត្រូវជួបគេរិះគន់អញ្ចឹងហ្នឹងណាដូចជាអាត្មាកំពុងតែនិយាយអញ្ចឹងញាតិញោមពុទ្ធបរិស័ទខ្លះគាត់ថាអូស្ដាប់ធួទៅនាំឲ្យបានផុតចាកអំពីសេចក្តីទុក្ខណាបានលោកម្ចាស់បញ្យលអីចឹងទៅក៏ធ្វើឲ្យគាត់នឹងបានកាត់បង់ពីសេចក្តីទុក្ខខ្លះចឹងទៅតែអ្នកខ្លះទៀតក៏មិនមែនពេញចិត្តថាអូត្រូវតែនិយាយទៅបានផុតចាកអំពីសេចក្តីទុក្ខដែរព្រោះគាត់ពេញចិត្តខ្លះមិនពេញចិត្តខ្លះចឹងក៏មានការទាស់អធិស្ឋានដូចជាអាត្មាជាដើមបើសិនណាជាកំពុងតែនិយាយកំពុងតែមានភាពហៅថាសោមមនោះហ្នឹងរីករាយចេញទៅចង់ដើម្បីឲ្យគេយល់ចង់ស្ដាប់ទៅឲ្យមានការរីករាយបានពិចារណាប៉ុន្តែដល់ពេលនោះបើបើកឆាតឬក៏មើលខមមិនទៅបែរជាគេរិះគន់វិញយើងចាប់ផ្ដើមកាត់ទុកឃើញទេតែតែយើងអត់ដឹងថាវាជីវិតវាមានអញ្ចឹងមានការសរសើរហើយក៏មានការនិន្ទាទៅជាមួយគ្នាប៉ុន្តែបើយើងកំណត់ដឹងវាទៅក្នុងរឿងហ្នឹងវាអញ្ចឹងมันអាចហាมันអាចថាมันអាចយើងប្រាប់គេថាឲ្យគេមកសរសើរយើងរហូតក៏អត់ដែរអញ្ចឹងយើងក៏បានអន់ធូរស្រាលអំពីសេចក្តីទុកទៅបានបងអញ្ចឹងសមាភិបសូមលើកយកមកប៉ុណ្ណឹង